បាទសួស្តីបងប្អូនប្រិយមិត្តពុកម៉ែបងប្អូនអរគ្នាជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងឆ្នោតយួនសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត788របស់ពួកយើងសារជាថ្មីបាទហើយ Channel នេះដែរគឺជា Channel ថ្មីដែល Admin ទើបតែបង្កើតឡើងពុកម៉ែបងប្អូនអរគ្នាហើយជួបគ្នាជាមួយ Admin នៅថ្ងៃនេះគឺត្រូវនៅថ្ងៃទី14ខែកក្កដាឆ្នាំ2026ពុកម៉ែបងប្អូនដឹងទេថាថ្ងៃនេះ Admin មានលេខល្អៗមែនទែនហើយក៏បានសម្រិតសម្រាំងនាំយកនៅក្របលេខពិសេសៗដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាងហើយលៀបហើយជ័យហើយលុយចូលហប៉ៅទាំងអស់គ្នាប៉ុន្តែមុននឹង Admin ទម្លាយលេខ100ឆ្នោតសម្រាប់ថ្ងៃនេះ Admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបានទេសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង Comment ពាក្យថាហេងហេង168នៅក្រោមវីដេអូនេះម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ Admin ក្នុងការប្រឹងរកលេខល្អៗលេខឈុតៗមកចែកជូនពុកម៉ែបងប្អូនដោយឥតគិតថ្លៃជារៀងរាល់ថ្ងៃបាទហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអស់គ្នាអាចទទួលបាននៅវីដេអូតម្រុយមុនគេដើម្បីបង្កើតឱកាសហេងមុនគេជារៀងរាល់ថ្ងៃបាទតោះបើចុចរួចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាOK បងប្អូនចំពោះលេខត្រែង2ខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានខ្ទង់ទី1គឺលេខ16ខ្ទង់ទី2គឺលេខ57ខ្ទង់ទី3គឺលេខ85និងខ្ទង់ចុងក្រោយគឺលេខ96ចំណែកឯឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុសបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ274គុណនិងលេខ647គុណបាទរីឯបងប្អូនដែលចូលចិត្តលេខអស់ខ្ទង់ដើម្បីការពារនិងធានាសុវត្ថិភាពថ្ងៃនេះ admin សូមណែនាំឲ្យអស់ពីខ្ទង់គឺអស់ខ្ទង់50និងអស់ខ្ទង់80បាទហើយកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬកត់មិនទាន់ admin សូមបញ្ជាក់និងរំលឹកក្របលេខសំណាងទាំងអស់នេះជូនម្ដងទៀតក្របត្រែង2ខ្ទង់16 57 85និង96ក្របធំ3ខ្ទង់274គុណនិង647គុណលេខអុកខ្ទង់សូមអុកខ្ទង់50និង80ខ្ទង់បងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី14នេះបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ផ្សារឆ្នោត788បានឈានចូលមកដល់ទីបញ្ចប់ហើយជាចុងក្រោយ admin សូមលើកហាត់បួងសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យមានសំណាងល្អបាទហេងហេងទទួលបានលៀបជ័យត្រូវទាំងលេខតូចត្រូវទាំងលេខធំចូលកប់ហប៉ាវគ្រប់គ្នាណាពុកម៉ែបងប្អូនអស់គ្នាបាទសូមជម្រាបលានិងជួបគ្នាជាបន្តទៀតជាមួយ admin ដដែលសំណាងល្អណាbye bye.